ទូបន្លាយជាផាត់ទឹកមុំឡើយចូលក្នុងភេកប៉ុន្តែបើយើងឡាយជាផាត់ទឹកមុំអានោះផាត់ទឹកអរមុនអរមុនតើវាខ្ញុំតែស្បអរឡើយអាហ៊ុនមកអញ្ចឹងលើខ្ញុំអឺ live បន្តអឺអំបញ្ញមិញដាក់ចូលក្នុង Facebook ឥឡូវដាក់ចូលទៅក្នុង public វិញហើយឥឡូវអឺខ្ញុំ free Adam Smith ឲ្យតទៀតអឺចំណុចចុងក្រោយនេះអឺគឺទ្រព្យសម្បត្តិប្រជាជាតិដែលនិយាយថាតើប្រជាជាតិសេដ្ឋកិច្ចប្រជាជាតិធ្វើសេដ្ឋកិច្ចបែបម៉េចហើយធ្វើយ៉ាងម៉េចទៅជាសេដ្ឋកិច្ចប្រជាជាតិមានមាននោះគឺសភៅដល់ល្បីនេះអ្នកណាក៏ល្បីដែរនៅលើផែនដីយើងនេះសភៅមួយក្បាលនេះហើយអឺតែជាសភៅដែលល្បីដាច់គេទៀតលើពិភពលោកនេះខាងវិទ្យាសាស្ត្រសេដ្ឋកិច្ចអ្នកដែលចង់ខ្លាយខ្លួនជាអ្នកវិទ្យាសាស្ត្រសេដ្ឋកិច្ចគួរចំណាយពេលជាមួយសភៅនេះព្រោះវាកពូលផុតគេក្នុងវិទ្យាសាស្ត្រសេដ្ឋកិច្ចហើយឥឡូវនឹងចូលដល់ចំណុចសភៅក្បាលចុងក្រោយគឺអាដាមស្មីតអឺបាទជំរាបសួរនួនដេវីតអឺចង់ថាសភៅវាមាន5ក្បាលចងបញ្ចូលគ្នាទៅជាមួយក្បាលធំមានតែមានខ្ញុំគួយធាវីអ្នកចងនេះគឺអឺពីម្ចាស់ដើមគេពីអឺរោងពុំតែម្ដងអ្នកចងអញ្ចឹងអចំណុចចុងក្រោយនៃសភៅក្បាលទី5យើងគាត់និយាយប្លង់សភៅសិននេះថានិយាយអំពីការបង់រំលោះរដ្ឋាភិបាលទំនើបភាគច្រើនបំផុតធ្វើការបង់រំលោះអឺហើយនិយាយអំពីផលរបដែលកើតចេញពីបំណុលទៅលើទ្រព្យពិតទៅលើដីពលកម្មសរុបផលិតផលសរុបដែលចេញពីដីនិងពលកម្មរបស់ប្រជាជាតិបាទជាសិទ្ធិសុស្ដីហើយចំណុចអាដាមស្មីតចំណុចគោលគឺចង់និយាយហ្នឹងប៉ុន្តែគាត់នឹងធ្វើការអធិប្បាយលម្អិតនៅមួយក្បាលហ្នឹងប៉ុន្តែនៅចុងភាគក្រោយសិភៅក្បាលទី5អញ្ចឹងនេះគឺជាប្លង់សិភៅប៉ុន្តែខ្ញុំធ្វើបတ်អធិប្បាយបន្តិចបន្តួចថាហេតុអីបានជាយើងមិនដែលឮសោះថាតែខ្ញុំអត់និយាយរដ្ឋាភិបាលកម្ពុជាទេដករដ្ឋាភិបាលកម្ពុជាមួយចេញអត់និយាយអឺអាដាមស្មីតនិយាយពីរដ្ឋាភិបាលទំនើបភាគច្រើនបំផុតអញ្ចឹងនិយាយរដ្ឋាភិបាលទំនើបទូទៅអញ្ចឹងអត់សំដៅរដ្ឋាភិបាលកម្ពុជាថាហេតុអី
យើងធ្លាប់តែលឺបងរំលោះគឺជារឿងឯកជនមិនក៏ធ្វើឥឡូវស្រាប់បងរំលោះគឺរដ្ឋាភិបាលមានរដ្ឋាភិបាលយើងធ្លាប់តែបងរំលោះពីធនាគារបងរំលោះពីបរិយហើយធនាគារឬបរិយយើងគឺឯកជនប៉ុន្តែអាដាមស្មីថារដ្ឋាភិបាលទំនើបទាំងអស់ធ្វើការបងរំលោះលើប្រាក់លើចំណូលរបស់ខ្លួនហើយហេតុអីអឺហើយគាត់ពិភាក្សាអំពីផលផលរបស់វាទៅលើទ្រព្យពិតរបស់ប្រជាជាតិទៅលើផលិតផលសរុបដែលចេញពីពលកម្មរបស់ប្រជាជាតិអឺឥឡូវយើងធ្វើការសម័យមើលបាទសួស្តីហ៊ុនម៉េងរិទ្ធីអរគុណយើងធ្វើការសម័យមើលថាហេតុអីបានគេបោះពុំលុយអឺនៅក្នុងអឺបាទធីរាសួស្តីអឺនៅក្នុងគំនិតរួមរបស់សេដ្ឋវិទូអ្នកវិទ្យាសាស្ត្រសេដ្ឋកិច្ចគឺលុយគឺជាមធ្យោបាយដោះដូរនឹងគឺត្រូវប៉ុន្តែនឹងគឺជាមួយផ្នែកនៅសមផ្នែកទៀតហេតុអីបានគេបោះលុយសុកសុកទៅលំោះអីបោះពុំលុយហូបលុយយើងហូបបាយដែរដេកលើលុយដេកលើផ្ទះតាលើក្រែលើពូកផឹកលុយផឹកទឹកហ្នឹងជីលុយយើងជីឡានជីម៉ូតូហ្នឹងប្រើសម្ភារៈប្រើលុយប្រើទំនិញហ្នឹងហើយចឹងលុយបានកើអញ្ចឹងនាំគ្នាបង្កើតលុយទៅអីលំោះអីបានបង្កើតលុយអញ្ចឹងលុយវាមានរឿងរបស់លុយដែលត្រូវបង្កើតអញ្ចឹងអរគុណមេងរិទ្ធីបាទអញ្ចឹងវាមានរឿងរបស់វាធំអញ្ចឹងដើម្បីទាញចេញពីអាធំនឹងមកខ្ញុំតែញរឿងទាំងមូលរបស់ភពផែនដីប៉ុន្តែវាចេញទៅឆ្ងាយបន្តិចប៉ុន្តែឆ្ងាយនឹងនាំឲ្យយើងមើលធ្លុះរូបភាពទាំងមូលនៃការបង្កើតលុយផែនដីយើងលើកមុនផែនដីយើងនេះភពនេះលើកមុនអត់ទឹកទេណាអាលីងឆាញ់ណាមានតែអាលីងទេណាឆាញ់ទៀតហើយមិនក៏ឆាញ់ពាក្យថាឆាញ់មានន័យថាអត់ទីក្រុងអត់មនុស្សអត់រូបជាតិអីទាំងអស់បើអត់រូបជាតិអីទាំងអស់មិនឆាញ់ហើយមិនក៏អត់រូបជាតិទាំងអស់ព្រោះវាអត់ទឹករົບលៀនឆ្នាំមុនផែនដីនេះអត់ទឹកទេខ្ញុំកំពុងនាំខួរយើងទៅដល់ការបង្កើតលុយប៉ុនខ្ញុំត្រូវលើករូបភាពទាំងមូលយកមកសិនទើបយើងឃើញការដោះមនុស្សដោះសេដ្ឋកិច្ចដោះលុយរឿងចង់បដៅខួរយើងទៅដល់ចំណុចហ្នឹងប៉ុន្តែមិនឲ្យខួរយើងមើលធ្លុះរូបភាពទាំងមូលហើយបង្កើតលុយមានដល់ការបង់រំលោះបើយើងនិយាយយើងមិនលើករូបភាពទាំងមូលមើលទេយើងមើលអត់ធ្លុះហើយឥឡូវយើងនិយាយអំពីផែនដីឆាញ់មួយគឺអត់តឹងតែអត់តឹងវាអត់មានរុក្ខជាតិមានជីវិតណាមានជីវិតរុក្ខជាតិជីវិតសត្វណាហើយបើអត់អញ្ចឹងមិនមានទីក្រុងអត់មានផ្លូវអញ្ចឹងផែនដីនឹងជាផែនដីតទេហ្មងដីថ្មហ្មង
ហើយអគោកទាំងមូលផែនដីហ្នឹងប៉ុនក្រោយមកវាមានទឹកឡើងលិចភពវិញអ្នកវិទ្យាសាស្ត្រដាក់ឈ្មោះយុគហ្នឹងហៅថា strong rain យុគ strong rain ភ្លៀងនោះភ្លៀងភ្លៀងឡើងលិចភពទាំងមូលភពផែនដីសត្វទឹកអត់មានកន្លែងណាគោកសោះគឺជាផែនដីទឹកទាំងមូលហ្មងប៉ុន្តែហើយជួយអាទឹកនឹងមកពីណាអុកស៊ីសែនហើយអ៊ីដ្រូសែន2នឹងនៅបែកគ្នាកែងអុកស៊ីសែនហើយអ៊ីដ្រូសែនបូកចូលគ្នាចេញទឹកហ2នឹងបូកចូលគ្នាចេញទឹកប៉ុន្តែ2នឹងមុនរងនៅបែកប្រត់ប្រាស់គ្នាអត់ជួបគ្នាដល់ជួបគ្នាច្រាប់ចេញទឹកមួយនៅក្នុងស្រទាប់បរិយាកាសមួយនៅក្នុងស្រទាប់ផែនដីដល់វាមានបន្ទុះផែនដីមកគឺអាពីនឹងវាជួបគ្នាបាក់ចេញទឹកមកគឺទឹកឡើងលិចភពហើយអ្នកវិទ្យាសាស្ត្រដាក់ឈ្មោះថាយុគនឹងយុគ strong rain ភ្លៀងធំនេះមិនមែនពាក្យរបស់គួយធីវីថាពាក្យរបស់អ្នកវិទ្យាសាស្ត្រយុគ strong rain ភ្លៀងឡើងលិចភពភពទាំងមូលអត់មានកន្លែងគូគឺសត្វទឹកប៉ុន្មានវាមានក្រោយមកវាមានពំនឹងណត់វាចាប់ដើមគោកផែននេះចាប់ដើមគោកគោកបដាបដាគោកសំថ្ងៃហ្នឹងគោកបានតែ1ភាគឯងនៅទឹក2ភាគទៀតតែពុតជាង1ភាគប៉ុនខ្ញុំធ្វើលេខមូលវាស្រួលខួរក្បាលស្រួលថតយកសំថ្ងៃហ្នឹងគោកតែ1ភាគឯងទឹកនៅសល់2ភាគទៀតរឿងវាវែងឆ្ងាយរឿងរបស់ភពទាំង9នៅវិលជុំវិញព្រះអាទិត្យតែខ្ញុំកុំឲ្យបែកឆ្ងាយខ្ញុំរូតទេញបញ្ចូលដល់សាច់រឿងអញ្ចឹងកាលនោះវាគោកវិញគោកមិនបានជាគោកដោយសារវាមានសត្វក្រៃសត្វផែនដីស្ដើងវាមានចលនាពំនឹងភ្នត់នេះនៅកន្លែងខ្ញុំនិយាយនេះកំពុងនិយាយនេះនៅបរិយឡាយគង់នេះគឺនៅគោកនៅចុងស័កទី4ដើមស័កទី3ប៉ុនគោកលិចគោកលិចច្រើនដងឯមុនហ្នឹងប៉ុនដើមស័កទី3គោកមករហូតមកដល់សប្ដាហ៍ហ្នឹងខ្ញុំអង្គុយជាគិតថាបន្តិចគោកលិចផ្លឹបទៅភាសាទៀតអឺវាមានកន្លែងនៅបរិយឡាយគង់នេះគឺនៅភូមិភាគអាស៊ីអាគ្នេយ៍ទាំងមូលរហូតដល់ជួរភ្នំហេមពាន្តនោះអញ្ចឹងនៅទីតាំងខ្ញុំកំពុងនិយាយហ្នឹងក៏វានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែរតែខ្ញុំនិយាយឲ្យវាសិចស៊ីទៅឲ្យយើងស្រួលស្ដាប់សុស្ដីសុខសម្បត្តិអញ្ចឹងមិនក៏វាមានការគោកផែនដីលិចទ្វីបឡើងកន្លែងដីដែលមានស្រទាប់ស្ដើងវាមានចលនាពំនឹងភ្នត់របស់ផែនដីអញ្ចឹងវាវែងឆ្ងាយទៅទៀតអញ្ចឹងយើងគ្រាន់តែនិយាយថាវាគោកអញ្ចឹងខ្ញុំទាញមាននឹកនៅការផែនដីសត្វទឹកអូសគោកគោកទាំងមូលអត់មានទឹកមតណកសោះផែនដីអលីងឆាញ់មនុស្សអត់មានដល់ក្រោយមកផែនដីលិចទឹកវិញសុទ្ធតែទឹកមនុស្សក៏អត់មានដែរអត់មានមនុស្សឯងពលភពមនុស្សរស់ក្នុងទឹកមិនកើតរស់ក្នុងទឹកងាប់បាទជំរាបសួររារឿនកាលផែនដីគោកក៏អត់មនុស្សផែនដីលិចទឹកក៏អត់មនុស្សដល់ចាប់ដើមពំនើងផ្ដាត់មកមានផែនដីគោកមានលិចទ្វីបយើងមានទ្វីបប្រមាណនៅលើផែនដីទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបទ្វីបអាមេរិកទ្វីបអូសានីទ្វីបអាស៊ីមានទ្វីបប្រមាណមានន័យថាមានផែនដីពើងគោកឡើងចាប់ដើមមានមនុស្សប៉ុន្តែមានភ្លាមភ្លាមទេ
វាមានរយៈពេលរាប់លានឆ្នាំវាចេញពីស្វាមកអ្នកវិទ្យាសាស្ត្រដូចឆាលដាវិនដូចកាលម៉ាក់ដូចអីតែវាវែងឆ្ងាយប៉ុន្តែខ្ញុំគួយធីវីថាមិនចេញពីស្វាអូតូហ្មងឯងស្វាចាប់ដាក់ក្នុងទឹកងាប់បាត់ទៅហើយគឺវាចេញពីសត្វមួយយ៉ាងមុនសត្វស្វាទៅទៀតមួយសត្វគោកមួយយ៉ាងហើយអាសត្វគោកហ្នឹងវាវិវត្តចេញមកពីសត្វទឹកនៅពេលដែលបាទយមបរាសុស្ដីនៅពេលដែលសត្វមានទឹកគឺដោះមានជីវិតថាវាមានធាតុដីធាតុទឹកធាតុខ្យល់ធាតុភ្លើងក្នុងទឹកក៏មានអុកស៊ីសែនដែរហើយមានធាតុភ្លើងក្នុងហ្នឹងដែរអញ្ចឹងជីវិតវាមានក្នុងទឹកប៉ុន្តែមនុស្សវាអត់មានទេក្នុងទឹកស្វាក៏អត់មានដែរដាក់ក្នុងទឹកមើលស្វាងាប់លើហ្នឹងអញ្ចឹងវាចេញមកពីសត្វគោកមួយយ៉ាងអាសត្វគោកមួយយ៉ាងវិវត្តចេញមកពីសត្វទឹកមួយយ៉ាងតែអាពាក្យចុងក្រោយនេះអាហ្នឹងគួយធាវីអ្នកថាអឺប៉ុន្តែយើងស្រួលយល់ណាក៏អាចយល់បានស្វាដាក់ក្នុងទឹកមើងងាប់ស្វាគឺជាពាក្យអ្នកវិទ្យាសាស្ត្រអ្នកប្រាជ្ញដូចជាកាលម៉ាក់ដូចជាតូម៉ាស់ហ៊ីលគ្រីនដូចជាឆាលដាវិនប៉ុន្តែអឺបាទជំរាបសួរថៃហ៊ុនពៅអញ្ចឹងអឺមុនសត្វស្វាអត់ទាន់មានអ្នកវិទ្យាសាស្ត្រថៃអានេះគួយធីវីអ្នកថៃប៉ុន្តែយើងអាចយល់បាននៅពេលដែលថៃអឺប៉ុន្តែអារឿងគោកទឹកនោះក៏អ្នកវិទ្យាសាស្ត្រថាដែរប៉ុន្តែរឿងសត្វស្វាក៏អ្នកវិទ្យាសាស្ត្រថាដែរប៉ុន្តែរឿងសត្វមួយយ៉ាងមុនសត្វស្វាហ្នឹងអានឹងជាពាក្យរបស់គួយធីវីអញ្ចឹងសត្វគោកផោះតាំងវាងាយយល់ត្រង់ថាពេលដែលស្វាចាប់ដាក់ក្នុងទឹកគឺស្វាងាប់បាត់ហើយអញ្ចឹងវាត្រូវស្វាវិវត្តមកសត្វគោកមួយយ៉ាងហើយអាសត្វគោកហ្នឹងវិវត្តមកសត្វទឹកពីព្រោះពេលដែលផែនដីកើតចេញទៅជាទឹកវាមានដុះសត្វក្នុងទឹកហើយនៅក្នុងផែនដីវាមានកោសិកាមានជីវិតកោសិកាគេហៅដុំកោសិកាអ្នកវិទ្យាសាស្ត្រហៅថាដុំកោសិកាហាដុំកោសិកាមួយប្រភេទវិវត្តទៅជារុក្ខជាតិអាដុំកោសិកាមួយប្រភេទវិវត្តទៅជាសត្វហើយការវិវត្តរបស់សត្វជាច្រើនលានឆ្នាំលុបរុក្ខជាតិនឹងការបកាត់ពូជវាបែករឿងវែងឆ្ងាយនៅក្នុងធម្មជាតិវិជាហ្នឹងបាទសួស្តីសឹមមេងត្រីអញ្ចឹងខ្ញុំកាត់ចោលកាត់លើពីយុគផែនដីអត់ទឹកមកផែនដីទឹកអញ្ចឹងផែនដីអត់ទឹកស្មើអត់មនុស្សពេលផែនដីមានទឹកក៏អត់មនុស្សទៀតដល់ផែនដីមានគោកចាប់ដើមមានមនុស្សហើយហើយពេលចាប់ដើមមានមនុស្សដោះមនុស្សលើផែនដីអាហ្នឹងរឿងវែងឆ្ងាយខ្ញុំកាត់កាត់ដោះមនុស្សលើផែនដីចាប់ដើមដោះសេដ្ឋកិច្ចបាទជំរាបសួរវុទ្ធីចាប់ដើមដោះសេដ្ឋកិច្ចរបស់មនុស្សប៉ុន្តែសេដ្ឋកិច្ចរបស់មនុស្សមាន3 4យុគយុគដំបូងយុគប្រមាញ់ចេតបបាញ់ចាប់សត្វទេនៅក្នុងបរិយប្រវត្តិយើងដឹងហើយអ្នកសិក្សាដឹងហើយក៏មកមនុស្សចេះធ្វើកសិកម្មអាហ្នឹងហៅថាយុគកសិកម្មក្រោយមកទុះយុគឧស្សាហកម្មយុគឧស្សាហកម្មមនុស្សចេះបង្កើតគ្រឿងចក្រគ្រឿងម៉ាស៊ីនចេះបង្កើតឡានម៉ូតូកប៉ាល់ហោះគ្រឿងម៉ាស៊ីនសពបែបយ៉ាងចេះបង្កើតទំនិញខោអាវក្រដាសចូលក្នុងរោងចក្រទំនិញសពបែបយ៉ាងអញ្ចឹងមនុស្សលោកចាប់ផ្ដើមទុះយុគមួយទៀតយុគឧស្សាហកម្មដល់សប្ងៃតាំងពីជញ្ជាំងក្រុងបេឡាំងឌួរលំមកដល់សប្ងៃប្រហែលជាឆ្នាំ1989ខ្ញុំចាំឆ្នាំច្បាស់
ឆ្នាំ1989ចាប់តាំងពីការដួលរលំជញ្ជាំងក្រុងបេឡាំងដួលរលំនៃពិភពកុម្មុយនីសមកពិភពលោកចាប់ផ្ដើមផ្ទុះយុគមួយទៀតគឺយុគព័ត៌មានវិទ្យាសម្រាប់ថ្ងៃយើងកំពុងនៅក្នុងយុគព័ត៌មានវិទ្យាអញ្ចឹងចាប់ផ្ដើមដោះមនុស្សកាលអត់តន់ភពនឹងអត់តន់កងោលភពកងោលអត់ទឹកអត់មានមនុស្សភពលិចទឹកអត់មានមនុស្សទៀតដល់ភពនឹងចាប់ដើមគោកចាប់ដើមមានជីវិតឡើងនៅលើគោកអាសត្វបន្សំបាននៅលើគោកដូចកពើដូចកធាយដូចដំឡើងដូចសត្វដតីទៀតពុះអីមិនសត្វដែលអាចបណ្ដាប់សំជីវិតដូចដៃណសើអីមិនសេះអីមិនប៉ុន្តែអត់ទេសេះលើកមុនប្រពន្ធឆ្កែការវិវត្តរបស់សត្វអានឹងដល់យើងរៀនធម្មជាតិវិជាបានយើងដឹងដល់ពេលអាជីវិតដែលវាអាចបន្សរស់លើគោកបានក៏បានក្នុងទឹកក៏បានក៏កើតចេញជីវិតលើគោកកើតវិវត្តយូរយូរកើតចេញជាមនុស្សហើយមនុស្សសម្ងៃអត់ចេញពីស្វាទៀតទេចេញពីទឹកកាមរួមរយៈនេះចេញកូនមនុស្សពេញដីអានឹងវាជារឿងរ៉ាវវែងឆ្ងាយទៅទៀតប៉ុន្តែដោះមនុស្សរឿងធំពេលដែលដោះមនុស្សលើភពផែនដីចាប់ដល់ដោះសេដ្ឋកិច្ចហើយដោះសេដ្ឋកិច្ចគឺឆ្លងកាត់យុគប្រមាណហ្នឹងពីសេដ្ឋកិច្ចអន់ប្រម៉ាញ់មកសេដ្ឋកិច្ចកសិកម្មគ្រាន់បើមកកាន់តែគ្រាន់បើទៀតសេដ្ឋកិច្ចឧស្សាហកម្មដល់ហើយមកដល់កាន់តែទំនើបដល់យើងសព្វថ្ងៃសេដ្ឋកិច្ចយុគព័ត៌មានវិទ្យាហើយយើងនិយាយអំពីលុយឥឡូវតាកតងទៅនឹងការបោះពុំលុយអរគុណអូបងឈៀងនីអរគុណច្រើនបងអឺចាំជួបបងពេលណាមួយខានជួបបងយូរសួស្ដីខំឥឡូវយើងតាកតងដល់លុយហើយនឹងការបងរំលោះហេតុអីក៏គេបោះពុំលុយខ្ញុំបាននិយាយហើយថាមនុស្សហូបលុយហូបបាយផឹកលុយផឹកទឹកដេកលើលុយដេកលើផ្ទះជិះលុយជិះឡានជិះម៉ូតូនឹងប្រើប្រាស់ទំនិញមិនមែនប្រើប្រាស់លុយទេទំនិញគឺជាឧបករណ៍ធ្វើឲ្យជីវិតមនុស្សរស់ធ្វើជាឧបករណ៍ឲ្យជីវិតមនុស្សសុខស្រួលប្រព្រឹត្តទៅបានមិនមែនលុយទេអញ្ចឹងលមោះអីនោះនេះបង្កើតលុយអញ្ចឹងវាមានរឿងលមោះចំណុចលមោះគឺមនុស្សធ្វើម៉េចទៅកើតលុយអើទៅកាស់សេដ្ឋកិច្ចទាំងអស់ហ្នឹងធ្វើម៉េចទៅមនុស្សទៅកាស់សេដ្ឋកិច្ចទាំងអស់កាស់បាយស្រូវអង្ករកាស់សាច់កាស់បន្លែផ្លែឈើកាស់គ្រឿងសម្ភារៈសំណង់ឡានម៉ូតូធ្វើម៉េចមនុស្សទៅកាស់អញ្ចឹងត្រូវបង្កើតឧបករណ៍មួយគឺដេញមនុស្សមនុស្សចង់បានលុយមនុស្សចង់បានលុយគឺត្រូវបង្កើតឧបករណ៍ហើយឲ្យតម្លៃលើលុយឲ្យតម្លៃលើលុយបានលុយហើយយកលុយទៅធ្វើអីអីទៀតក៏បានដែរដោះដូរយកអីអីតាមពិតតម្លៃវាស្ទើរຕົកនៅក្នុងទំនិញដតីទៀតតែខ្ញុំអត់ទាន់និយាយដល់រឿងហ្នឹងអាហ្នឹងចាំវិជាសាស្ត្រនិយាយអំពីមាសប្រាក់ហើយនឹងលុយអាហ្នឹងបានយើងយល់ជ្រៅកុំឲ្យបែកទីនេះនិយាយទៅបង់រំលោះលើយើងហូបទំនិញប្រើប្រាស់ទំនិញរស់ដោយទំនិញមានដោយលុយទេហូបលុយកើតផឹកលុយកើតដេកលុយកើតជិះលុយកើតប៉ុន្តែលុយវាមានរឿងរបស់លុយដែលគេបង្កើតលុយមនុស្សអត់អាចដេញទៅធ្វើការកើតទេបើអត់ឲ្យលុយអត់ទៅកោះទំនិញទាំងអស់នឹងមកដាក់លើស្តុកសង្គមមនុស្សចែកគ្នាហូបចែកគ្នាប្រើចែកគ្នារស់ទេអញ្ចឹងត្រូវតែបង្កើតឧបករណ៍មួយអង្គការសម័យខ្មែរក្រហមឧបករណ៍របស់ខ្មែរក្រហមគឺវាយដេញទៅមកប្រទេសហ្មង
លេនីនស្តាលីនក៏វាយមកសូវៀតដែរចិនម៉ៅសេតុងវាយមកចិនដែរឲ្យទៅទៅគាត់ខ្មែរក្រហមអត់ចាយលុយទេសួរមើលខ្មែរក្រហមមានចាយលុយនោះវាយទៅហ្មងមកប្រទេសប៉ុន្តែវិធីនេះវាបើយើងដូរស្ទីលកុំប្រើវិធីហ្នឹងគឺបង្កើតវត្ថុមួយទៀតឲ្យមានតម្លៃហើយឲ្យតម្លៃលើវត្ថុហ្នឹងហើយដេញមនុស្សទៅអញ្ចឹងវាមានពីរភាគីភាគីរដ្ឋភាគីរដ្ឋាភិបាលហើយនិងភាគីប្រជាពលរដ្ឋអង្គរដ្ឋាភិបាលនិងអង្គរដ្ឋប្រជាពលរដ្ឋហ្នឹងត្រូវធ្វើការដោះដូរគ្នាអង្គប្រជអ្នកបោះពុំលុយគឺរដ្ឋាភិបាលរដ្ឋាភិបាលអ្នកបោះពុំលុយមានប្រជាជនទូទាំងប្រទេសបោះពុំលុយគឺរដ្ឋាភិបាលតាមប្រទេសមួយមួយអ្នកបោះពុំលុយកែងចិនបោះពុំលុយចិនយួនលុយយួនអាមេរិកលុយអាមេរិកជប៉ុនលុយជប៉ុនរុស្ស៊ីលុយរុស្ស៊ីកូរ៉េលុយកូរ៉េរដ្ឋាភិបាលមួយមួយបោះពុំលុយមួយមួយរដ្ឋាភិបាលអ្នកកាន់កាប់លុយប្រជាជនចង់បានលុយបានអូខេទៅគាត់សេដ្ឋកិច្ចមកហើយយកមកដោះដូរគ្នាហើយរដ្ឋាភិបាលអញ្ចឹងមានផលិតផលមួយគឺលុយមានតែកដាស់ហេហើយឲ្យតម្លៃលើកដាស់ដាក់តម្លៃកដាស់មួយតម្លៃប្រហែល150 20 10អីចឹងទៅអញ្ចឹងមានតែកដាស់បោះពុំកដាស់ហើយឲ្យតម្លៃលើកដាស់ហើយបានកដាស់ប្រជាពលរដ្ឋអង្គពលរដ្ឋចង់មកកដាស់ហ្នឹងចង់មកកដាស់ហ្នឹងទៅផលិតសេដ្ឋកិច្ចមកដោះដូរគ្នាអញ្ចឹងអង្គរដ្ឋាភិបាលមានកដាស់លុយអង្គពលរដ្ឋមានផលិតផលទំនិញដែលគាត់ចេញពីភពផែនដីអញ្ចឹងមនុស្សមកផែនដីនាំនេះព្រៀតពេញផែនដីទៅលើធ្វើពលកម្មលើផែនដីដើម្បីគាត់ទំនិញឡើងដាក់ក្នុងស្តុកសង្គមនេះចែកគ្នាហូបចែកគ្នាប្រើទាំងអស់គ្នាអញ្ចឹងមិនចាំបាច់វាយដូចខ្មែរក្រហមទៀតណាទៅទាំងអស់ទាំងយើងក៏ទៅគេទាំងទៅគឺថាពលកម្មលើផែនដីគ្រប់ទិសទីបើកឡើងកកស្ទះពេញថ្នល់លុយដេញចេញពីផ្ទះទៅណាទៅធ្វើពលកម្មលើផែនដីដើម្បីគាត់ទៅចេញជាទំនិញអញ្ចឹងវាកើតចលនារបស់លុយអញ្ចឹងបានទំនិញឲ្យដោះដូរគ្នាមួយរត់រត់កាន់កាប់លុយណាបោះពុំលុយពោកក្បាលពាក្យថាអាយះក្បាលមានន័យថាខ្លែងខ្លាយกระดาษប្រាក់គឺជាប់គុកទទួលទោសព្រហ្មទណ្ឌគឺគេអត់ឲ្យបិទអត់ឲ្យមនុស្សមកប្រទេសបោះលុយទុកតែគេអ្នកបោះហើយយកមកដូរជាមួយនឹងអង្គពលរដ្ឋសម្រាប់ពលកម្មលើផែនដីកោះចេញជាទំនិញអញ្ចឹងវាកើតរឿងអូរិកបូរ៉ាសុស្ដីអញ្ចឹងកើតរឿងដែលថាធ្វើម៉េចបោះពុំលុយបាចមកមកប្រទេសហ្មងណាដើរបាចដើរហិចតាមផ្ទះហ្មងឯងវាទៅមិនរួចទេដើរហិចមនុស្សរាប់លានអ្នកហោះទៅធ្វើការវាទៅអត់រួចទេដើរហិចតាមផ្ទះរាប់លានផ្ទះវាទៅមិនរួចទេអញ្ចឹងគេមានប្រព័ន្ធបំពុងបង្ហូរលុយចុះបំពុងហូរបង្ហូរលុយចុះគឺធនាគារជាតិរបស់ប្រទេសមួយមួយធនាគារជាតិប្រទេសមួយមួយហ្នឹងត្រូវបង្ហូរលុយតាមអីចំណុចនេះខ្ញុំដឹងពីដូណាល់ត្រាំគឺតាមគេហៅថា Mortgage Company ហើយខ្ញុំអត់និយាយស្រុកខ្មែរខ្ញុំប្រាប់ថាខ្ញុំនិយាយប្រទេសនានាហើយអាដាមស្មីតនិយាយពីរដ្ឋាភិបាលទំនើបនានាអញ្ចឹងខ្ញុំអត់និយាយស្រុកខ្មែរហើយរឿងនេះខ្ញុំដឹងពីដូណាល់ត្រាំគឺធនាគារជាតិបង្ហូរមកតាមក្រុមហ៊ុនបង់រំលោះ
គេមាន Mortgage Company ហើយក្រុមហ៊ុនបង់រំលោះនឹងបានបង្ហូរមកតាមធនាគារពាណិជ្ជកម្មធនាគារឯកជនហើយបានធនាគារនឹងបង្ហូរតាមក្រុមហ៊ុនឯកជនទៀតហើយបានធ្លាក់មកដល់មនុស្សដែលធ្វើការពេញផែនដីលុយចុងកកួសាអញ្ចឹងយើងមើលចលនារបស់លុយវាហូរពីលើហូរពីលើចុះតាំងពីលើមកដល់បាតក្រោមគឺដល់មនុស្សមកផែនដីអញ្ចឹងយើងមានលុយចាយមកផែនដីគ្រប់គ្នាប៉ុន្តែយើងត្រូវតែធ្វើពលកម្មដើម្បីដោះដូរហើយលុយនឹងត្រូវធ្វើដំណើរទៅវិញយកទៅវិញបើមិនយកធ្វើម៉េចបោះទៀតលុយទៅជាกระดาษបាត់អញ្ចឹងត្រូវតែអត់បោះទៀតបានទេត្រូវតែយកលុយនឹងទៅវិញអរគុណបញ្ញាឈូឈាមត្រូវយកលុយនឹងទៅវិញតាមរបៀបម៉េចដើរកេះយកតាមទៀតបំរឿងឡើងពងគួយហូបកាទៀហេបងពុនរឿងឡើងហ្នឹងអញ្ចឹងហើយមិនអាចនឹករាប់លៀនអ្នកមិនដឹងទៅដើរយកមិនខ្ចីហើយមិនដឹងគេទិញកន្លែងណាអញ្ចឹងគេមានវិធីស្ងាត់ស្ងាត់យកដោយមិនដឹងខ្លួនគឺតាមរយៈបុគ្គលជាប់អាករបុគ្គលជាប់អាករគឺក្រុមហ៊ុនហ្នឹងគឺជាអ្នកបងពុនវត្តយើងដឹងវត្តអញ្ចឹងពេលដែលយើងទិញមកខ្វាច់គឺពុនកប់ក្នុងហ្នឹងអញ្ចឹងជួបមួយថ្ងៃយើង5ខ្វាច់មិន5000បង5000ទិញអីក៏បង់ដែរហូបកាទៀវក៏បង់ដែរហូបបាយសុខក៏បង់ថ្លៃសាច់ជ្រូកហើយគេទៅយកយើងនៅហាងកាទៀវណោះគេយកកន្លែងកាប់សាច់ជ្រូកហើយឧទាសាច់ជ្រូកអស់មកធ្វើលេខមូលឲ្យស្រួលស្ដាប់បង់ពុន 10% ឧទាបើមក1គីឡូ$10អញ្ចឹង11ពុន $1គេលក់11ដល់យកមកលក់ឲ្យអ្នកហូបកាទៀវគេលក់ប៉ុន្មានគេលក់12អញ្ចឹងពុនវាកាប់ក្នុងហ្នឹងគេយកចំណេញមកដុល្លារអញ្ចឹងលក់12អ្នកហូបកាទៀងអ្នកលក់កាទៀងលក់ឲ្យយើងយក12មួយចានហាន់បានដាក់មួយខាំមួយចានឧទាមួយចានមួយខាំអញ្ចឹង10 1គីឡូ10ចាន10ខាំអញ្ចឹងបែក12$ទៅក្នុង1គីឡូមួយខាំមួយចានអញ្ចឹង10ចានស្មើ1គីឡូទៅលក់ប្រហែលអញ្ចឹងលក់ឲ្យស្មើ13ឬ14ចំណេញអញ្ចឹងអ្នកណាអ្នកបងអ្នកហូបអញ្ចឹងនេះគាត់លើកឧទាហរណ៍មួយយើងធ្លាប់លើកបងពុនឡានបងពុនម៉ូតូបងពុនដីបងពុនផ្ទះបងពុនអីប៉ុន្តែទំនិញទាំងអស់គឺបងពុនយើងខ្វាច់បងគាត់វាកប់ក្នុងនឹងយើងមិនដឹងពុនគួយពុនវត្តអញ្ចឹងទំនិញដែលនៅក្នុងប្រទេសទាំងមូលគឺបងអញ្ចឹងបើយើងម្នាក់ទិញ5ដងទៅបង5ដងជួមកគ្រួសារ5នាក់25ដងបើមួយខែ30ថ្ងៃបង់ពន្ធ750ដងជួរាប់លានគ្រួសារអញ្ចឹងត្រូវប្រមូលលុយទិញទៅវិញទាំងអស់អញ្ចឹងដាច់ខែដាច់ខ្យល់ខ្លះដាច់ខ្យល់មុនដាច់ខែហើយទៅធ្វើពលកម្មទៀតដើម្បីកោះលុយកោះសេដ្ឋកិច្ចចេញជាទំនិញដូរបានលុយមកវិញជាប្រាក់ខែអញ្ចឹងសង្គមមនុស្សចេះតែប្រព្រឹត្តទៅអញ្ចឹងប្រព្រឹត្តទៅអញ្ចឹងពីមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំទៅរាប់រយទៅរាប់លានឆ្នាំទៅមុខអញ្ចឹងចលនារបស់លុយធ្លាក់ពីលើមកឡើងទៅលើវិញធ្លាក់ពីលើឡើងទៅលើវិញលុយបញ្ជាសង្គមមនុស្សទាំងមូលទៅឲ្យកោះសេដ្ឋកិច្ចអញ្ចឹងនេះគឺជាចលនារបស់លុយដែលយើងហៅថាចរាចរលុយហើយតើនិយាយអំពីបងរំលោះគ
ឺជាចលនាធំមួយទៀតរបស់លុយលុយនៅបើសិនជាបោះពុំហើយគោចង់វាមានក្រៅពីកដាស់ហ្នឹងយកកដាស់មកធ្វើហ្នឹងអញ្ចឹងត្រូវតែឲ្យចរាចរដើម្បីចរាចរលុយអញ្ចឹងត្រូវទម្លាក់ពីធនាគារជាតិធ្លាក់មកមកពី company ក្រុមហ៊ុនឯកជនហើយបានក្រុមហ៊ុនឯកជនបង់រំលោះឲ្យធនាគារឯកជនហើយបានធនាគារឯកជនបង់រំលោះឲ្យក្រុមហ៊ុនឯកជនព្រាបពេញដីហើយក្រុមហ៊ុនឯកជនព្រាបពេញដីយកលុយពីធនាគារហ្នឹងបង់រំលោះពីធនាគារយកទៅបង្កើតក្រុមហ៊ុនរស៊ីបង្កើតបើកប្រាក់ខែឲ្យបុគ្គលិកធ្វើឲ្យដោះពលកម្មគ្រប់ទិសទីពេញផែនដីអញ្ចឹងយើងឃើញមែនរដ្ឋាភិបាលធ្វើការណារដ្ឋាភិបាលធ្វើលុយបោះពុំលុយបញ្ជាលុយគឺអ្នកធ្វើកពុលកម្មកោះសេដ្ឋកិច្ចមកផែនដីហ្នឹងគឺអង្គពរដ្ឋអ្នកធ្វើស្រែមិនអង្គពរដ្ឋអ្នកបើកខាងបើកឧស្សាហកម្មក្រុមហ៊ុនរោងចក្រនេះរោងចក្រនោះមិនអង្គពរដ្ឋគឺជាអ្នកផលិតដំណេញរដ្ឋាភិបាលកាន់តែលុយអញ្ចឹងលុយបងរំលោះវាធ្លាក់ចេញមកពីធនាគារជាតិចូលទៅក្នុងក្រុមហ៊ុនឯកជន Mortgage Company ចេញពីក្រុមហ៊ុន Mortgage Company ចូលទៅក្នុងក្រុមហ៊ុនធនាគារឯកជនចេញពីធនាគារឯកជនចូលទៅក្នុងក្រុមហ៊ុនឯកជនចេញពីក្រុមហ៊ុនឯកជនចូលទៅដល់ប្រាក់ខែបុគ្គលិករដ្ឋអូបុគ្គលិកនិងប្រាក់ខែរដ្ឋធ្លាក់ទៅចូលបុគ្គលិកទូទាំងឯកជនទូទាំងប្រទេសចូលតាមគង្គួសារចូលដល់នឹងពាត់លៀននេះចរាចរលុយវាប្រព្រឹត្តទៅដល់បែបនេះផុនសុខាសុស្ដីអញ្ចឹងទៅអញ្ចឹងទីនេះគឺជាត្រូវយកការដើម្បីស្រាវលុយស្រាវលុយនឹងពីមកពី company ស្រាវទៅវិញស្រាវតាមរយៈវត្តតាមរយៈពុនគយមួយប៉ុន្តែស្រាវលុយតាមរយៈបងរំលោះពីមកពី company ហើយរត់មកពី company នោះក្រុមហ៊ុនបងរំលោះស្រាវលុយការបងរំលោះនឹងពីធនាគារឯកជនហើយធនាគារឯកជនស្រាវលុយយកទៅវិញស្រាវយកឡើងលើវិញតាមពីក្រុមហ៊ុនដែលខ្ចីបង់រំលោះនោះពីបរិយពីអីនោះស្រាវពីក្រុមហ៊ុនឯកជននានាហ្នឹងអញ្ចឹងស្រាវតគ្នាអញ្ចឹងបើយើងអត់ព្រមបង់រំលោះគេរឹបអូសគេអីទៅអញ្ចឹងវាត្រូវទឹកភ្នែកតគ្នាបើក្រុមហ៊ុនរស់ស៊ីអលំគឺគេត្រូវរឹបអូសត្រូវអីទៅហើយអញ្ចឹងយើងក្រុមទៅទឹកភ្នែកតគ្នាហើយធនាគារក៏គេត្រូវតឹងតែងមួយយើងដែរព្រោះវាជារឿងទឹកភ្នែកតគ្នាហើយធនាគារឯកជនត្រូវតឹងតែងជាមួយធនាគារក្រុមហ៊ុន Mortgage Company ត្រូវតឹងតែងជាមួយធនាគារដែរព្រោះធនាគារក៏ទឹកភ្នែកដែរហើយរួចធនាគារជាតិក៏ត្រូវតឹងតែងជាមួយ Mortgage Company ដែរពីព្រោះធនាគារជាតិត្រូវឲ្យ Mortgage Company បង់រំលោះដើម្បីឲ្យវាតឹងតែងដើម្បីចលនារបស់លុយធ្វើការមួយទំហឹងដល់អញ្ចឹងឯងយើងជាតកែក្រុមហ៊ុនមួយមួយទូទាំងប្រទេសខិតខំមួយទំហឹងខិតខំគ្រប់គ្រងបុគ្គលិកបញ្ជាបុគ្គលិកឲ្យធ្វើការពីព្រោះវាទឹកភ្នែកតគ្នាអញ្ចឹងនាំឲ្យគុំនេះពលកម្មលើផែនដីមួយទំហឹងកោះសេដ្ឋកិច្ចផែនដីមួយទំហឹងចេញផលិតផលគោក្នុងស្តុកសង្គមមួយទំហឹងសេដ្ឋកិច្ចកាន់តែគួរទៅអរិយធម៌មនុស្សកាន់តែរីកទៅសង្គមមនុស្សពីឋានសត្វទៅជាឋានមនុស្សទៅជាឋានទេវតាកាន់តែល្អទៅនេះការប្រព្រឹត្តទៅរបស់សេដ្ឋកិច្ចគឺបែបនេះអញ្ចឹងឯងបានជាមានការបងរំលោភ
ផលរបស់វាគឺទ្រពពិតរបស់ផែនដីគឺទំនិញអចលនទ្រពផលិតផលសរុបដែលចេញពីពលកម្មផែនដីសម្រាប់ចិញ្ចឹមមនុស្សពូជសាសន៍មនុស្សទាំងអស់ឲ្យរស់ទាំងអស់គ្នាប្រព្រឹត្តទៅចិញ្ចឹមអញ្ចឹងអរគុណស្រីសុកលៀងអរគុណប៊ុនធឿនអញ្ចឹងឯងទៅជាមានចលនាដែលរដ្ឋាភិបាលទំនើបនានាធ្វើចលនាអញ្ចឹងដើម្បីឲ្យលុយខំធ្វើការមួយទំហឹងដើម្បីបញ្ជាមនុស្សនៅលើសង្គមមនុស្សមួយមួយឲ្យខំធ្វើការមួយទំហឹងដើម្បីកោះផែនដីមួយទំហឹងចេញសេដ្ឋកិច្ចមួយទំហឹងសេដ្ឋកិច្ចកាន់តែងើបទៅយើងរស់នៅទាំងអស់គ្នាសបោសបាយទាំងអស់គ្នាមនុស្សវិវត្តចេញពីឋានព្រៃឋានសត្វមកឋានមនុស្សវិវត្តពីឋានមនុស្សទៅដល់ឋានទេវតាដូចនៅហុងកុងកាលខ្ញុំទៅរៀនហុងកុងដំបូងដូចអ្នកស្រីចូលក្រុងចូលទៅដូចឋានទេវតាខ្ញុំទៅដល់អាឡម៉ង់ដូចឋានទេវតាអញ្ចឹងកាលណាយើងចេញពីឋានសត្វចូលឋានមនុស្សវិវត្តពីឋានមនុស្សទៅឋានទេវតាសង្គមមនុស្សរៀបកាន់តែទេវតាទៅទេវតាទៅសម្បូរសบายទាំងអស់គ្នារស់សុខស្រួលទាំងអស់គ្នាអញ្ចឹងនេះគឺជាការធ្វើការងាររបស់លុយទើបមានការបង់រំលោភទើបមានពលកម្មមួយទំហឹងពីផែនដីអញ្ចឹងឯងបានជាយើងប្រឹកឡើងងើបតាំងពីយប់ដោយពញ្ញាប្រញាប់ទៅធ្វើការខំមួយទំហឹងរីឯតកែក្រុមហ៊ុនក៏គាត់ខំមួយទំហឹងដែរគាត់ខ្លាចទឹកភ្នែកមួយទំហឹងតគ្នាផ្គុំគ្នាគោះផែនដីទាំងអស់គ្នាសេដ្ឋកិច្ចហូបទាំងអស់គ្នារស់ទាំងអស់គ្នានេះជាមូលហេតុនៃការបង់រំលោភហើយផលដែលកើតចេញពីការបង់រំលោភគឺសេដ្ឋកិច្ចកាន់តែអស់ចាទៅអស់ចាទៅអស់ចាទៅសរុបសេចក្តីមកអញ្ចឹងបានជាវិញ្ញាណខ្ញុំសូមចប់ប៉ុណ្ណឹងអរគុណសូមជួយ share បងអរគុណច្រើនអញ្ចឹងប៉ុណ្ណឹងហើយបាយបាយ